Hello everyone, welcome back to my channel. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកនៅ structure ក្នុងភាសាអង់គ្លេសជាបន្តទៀតហើយនៅក្នុងវីដេអូនេះគឺយើងមាន structure ចំនួន3ដែល structure ទី1គឺ to advise somebody to do something ដែលយើងប្រែថាផ្ដល់ដំបូន្មាននរណាម្នាក់ឲ្យធ្វើអ្វីមួយ structure ទី2 to encourage somebody to do something គឺលើកទឹកចិត្តនរណាម្នាក់ឲ្យធ្វើអ្វីមួយទី3គឺ to affect the living condition មានន័យថាប៉ះពាល់ដល់ជីវភាពរស់នៅបាទអញ្ចឹង structure ទាំង3នេះវាមានសារៈសំខាន់ព្រោះយើងអាចនឹងត្រូវប្រើវានៅពេលណាមួយហើយក៏អាចនិយាយបានថាញឹកញាប់ផងដែរនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងបាទអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំសូមឲ្យចាប់ផ្ដើមបង្ហាញនៅឧទាហរណ៍សូមឲ្យបងប្អូនដែលមិនទាន់បាន subscribe channel របស់ខ្ញុំចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងជួយ like ហើយ share វីដេអូនេះទៅកាន់បងប្អូនមិត្តភក្តិផងដែរបើបងប្អូនមាននៅមតិកែលម្អផ្សេងឬក៏ពាក្យពេចន៍ដែលចង់និយាយអំពីវីដេអូនេះបងប្អូនអាចដាក់សរសេរនៅក្នុងក្រប comment បានបាទអូខេតោះអញ្ចឹងយើងចាប់ផ្ដើមទៅមើលនៅ structure ទី1តើហើយសិក្សាតាមរយៈឧទាហរណ៍ទាំងអស់គ្នាអូខេអញ្ចឹង he always advises me to study hard He always advises me to study hard យើងប្រែថាគាត់តែងតែផ្ដល់ដំបូន្មានខ្ញុំឲ្យខំប្រឹងរៀនសូត្រ He always advises me to study hard បាទគាត់តែងតែផ្ដល់ដំបូន្មានខ្ញុំឲ្យខំប្រឹងរៀនសូត្រអញ្ចឹង he នេះគាត់ always តែងតែ advises គឺផ្ដល់ដំបូន្មាន me ខ្ញុំ to study hard study នេះគឺសិក្សា hard នេះគឺខំប្រឹងសិក្សា study hard ខំប្រឹងរៀនសូត្រអញ្ចឹងយើងបន្តទៅចំណុចមួយទៀតI advise him to get up early in the morning. I advise him to get up early in the morning. យើងប្រែថាខ្ញុំបានផ្ដល់យោបល់ឲ្យគាត់ឲ្យក្រោកពីគេងពីព្រលឹមក្នុងពេលព្រឹកបាទ I advise him to get up early in the morning. ខ្ញុំបានផ្ដល់យោបល់ឲ្យគាត់ឲ្យក្រោកពីគេងពីព្រលឹមនៅពេលព្រឹកអូខេតោះអញ្ចឹងយើងបន្តទៅ structure ទី2បើបងប្អូនមានសំណួរចម្ងល់អីបងប្អូនអាចសរសេរនៅក្នុងប្រអប់ comment បានហើយចុច subscribe channel របស់ខ្ញុំដាក់រូបកណ្ដឹងអូខេតោះយើងបន្តទៅ structure ទី2គឺ to encourage somebody to do something នេះថាលើកទឹកចិត្តនរណាម្នាក់ឲ្យធ្វើអ្វីមួយបាទលើកទឹកចិត្តនរណាម្នាក់ឲ្យធ្វើអ្វីមួយ Example My mom encourages me to find a new job. My mom encourages me to find a new job.
យើងប្រើថាម្ដាយរបស់ខ្ញុំលើកទឹកចិត្តខ្ញុំឲ្យរកការងារថ្មីធ្វើបាទ My mom encourages me to find a new job My mom យើងប្រើថាម្ដាយរបស់ខ្ញុំ encourages យើងប្រើថាលើកទឹកចិត្ត encourages me លើកទឹកចិត្តខ្ញុំ to find a new job ដើម្បីឲ្យរកការងារថ្មីមួយបាទយើងបន្តទៅមួយទៀត She encourages her brother to be braver បាទ She encourages her brother to be braver យើងប្រើថានាងបានជំរុញទឹកចិត្តឬក៏លើកទឹកចិត្តឲ្យអូនប្រុសរបស់នាងមានសេចក្តីក្លាហានជាងនេះបាទ She encourages her brother គឺអូនប្រុសរបស់នាង to be braver ឲ្យក្លាហាន brave គឺក្លាហាន braver ក្លាហានជាងនេះបាទអូខេបាទអញ្ចឹងយើងបន្តទៅ structure ទី3 to affect the living condition យើងប្រើថាប៉ះពាល់ដល់ជីវភាពរស់នៅ Inflation can affect the living conditions of Cambodian people. Inflation can affect the living conditions of Cambodian people. អតិផរណាអាចធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាអតិផរណាអាចធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាបាទអូខេអញ្ចឹង inflation នេះយើងប្រើថាអតិផរណាមានន័យថាទំនិញឡើងថ្លៃបាទទំនិញគឺវាថ្លៃអញ្ចឹងកាលណាទំនិញឡើងថ្លៃលុយគឺវាថោកជាងនៅពេលនឹងហើយដែលវាអាចធ្វើឲ្យប៉ះពាល់ affect នេះគឺប៉ះពាល់ living condition យើងប្រើថាជីវភាពរស់នៅកម្រិតឬក៏លក្ខខណ្ឌនៃការរស់នៅរបស់ប្រជាជនof Cambodian people នៃប្រជាជនកម្ពុជាអូខេអញ្ចឹងយើងបានសិក្សាចំនួន structure 3ឬរាល់ហើយហើយសូមថាបងប្អូនទទួលបានចំណេះដឹងថ្មីទាក់ទង structure ទាំង3នេះហើយបងប្អូនមិនទាន់ចុច subscribe សូមចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងទៅដើម្បីទទួលរំលឹករាល់ពេលដែលខ្ញុំ upload វីដេអូថ្មីៗជាបន្តទៀតបាទសម្រាប់ពេលនេះអរគុណច្រើនចំពោះការចូលរួមសិក្សាហើយជូនពរបងប្អូនមានសុខភាពល្អទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូបន្តទៀតសូមជម្រាបលា